ក្រសួងព័ត៌មានសម្រេចលុបចោលអាជ្ញាប័ណ្ណគេហទំព័រព័ត៌មានរបស់លោកផៃវណ្ណៈក្រោយពីជេរប្រមាថព្រះសង្ឃក្រសួងព័ត៌មាននៅថ្ងៃនេះបានសម្រេចលុបអាជ្ញាប័ណ្ណអាជីវកម្មគេហទំព័ររបស់លោកផៃវណ្ណៈដោយថាម្ចាស់អាជ្ញាប័ណ្ណរូបនេះបំពានធ្ងន់ធ្ងរលើវិជ្ជាជីវៈដោយបានជេរប្រមាថលើព្រះសង្ឃការប្រកាសរបស់ក្រសួងព័ត៌មានដែលបានចុះនៅថ្ងៃទី18ខែមីនាឆ្នាំ2021នេះបានសម្រេចលុបប្រកាសលេខ336ពោមកក្របោចុះនៅថ្ងៃទី28ខែកញ្ញាឆ្នាំ2018របស់ខ្លួនដែលអនុញ្ញាតឲ្យលោកផៃវណ្ណៈបើកដំណើរការនៅអាជីវកម្មគេហទំព័រឈ្មោះ www.phaivannanews.com ក្រសួងបានបញ្ជាក់ក្នុងប្រកាសដដែលថាម្ចាស់អាជ្ញាប័ណ្ណបានជេរប្រមាថព្រះសង្ឃនិងធ្វើឲ្យប៉ះពាល់យ៉ាងធ្ងន់ធ្ងរលើវិស័យព្រះពុទ្ធសាសនាដែលជាសាសនារបស់រដ្ឋហើយជាការបំពានធ្ងន់ធ្ងរលើវិជ្ជាជីវៈនិងកិច្ចសន្យាអាជីវកម្មដែលសម័យខ្លួនបានតម្កល់ទុកនៅក្រសួងអគ្គនាយកនៃអគ្គនាយកដ្ឋានព័ត៌មានវិទ្យានិងសោតតួនៃក្រសួងព័ត៌មានលោកផុសសវណ្ណបានមានប្រសាសន៍ថាដើមចំដែលនាំឲ្យក្រសួងសម្រេចលុបអាជ្ញាប័ណ្ណលោកផៃវណ្ណៈដោយសារកន្លងមកក្រសួងបានហៅគាត់ទៅណែនាំច្រើនដងអំពីកំហុសឆ្គងដែលប្រើប្រាស់វិជ្ជាជីវៈរបស់ខ្លួនខុសនៅក្នុងកិច្ចសន្យាដែលតម្កល់នៅក្រសួងប៉ុន្តែម្ចាស់អាជ្ញាប័ណ្ណរូបនេះមិនគោរពតាមការណែនាំនោះទេលោកមានប្រសាសន៍ថាការដែលគាត់សន្យាជាមួយយើងពីមុនអញ្ចេះយូរយូរទៅគាត់ភ្លេចខ្លួនធ្វើខុសទៀតទៅក្រំតែយើងធ្លាប់ធ្វើការណែនាំយើងឃើញមានបញ្ហាប្រឈមបែបហ្នឹងយើងមិនអាចទទួលយកបានទេដោយគាត់អនុវត្តកំហុសដដែលៗអញ្ចឹងហើយប៉ះពាល់ជាមួយនឹងក្រមសីលធម៌វិជ្ជាជីវៈសាព័ត៌មានរបស់យើងលោកផុសសវណ្ណបញ្ជាក់ថាចំណែករឿងចាត់វិធានការនៃសំណុំរឿងព្រមតនក្រសួងមិនតន់មានវិធានការលើលោកផៃវណ្ណៈនោះទេការសម្ដែងលុបចោលអាជ្ញាប័ណ្ណរបស់លោកផៃវណ្ណៈនេះធ្វើឡើងបន្ទាប់ពីរូបលោកបាននិយាយផ្សាយផ្ទាល់វីដេអូក្នុងបណ្ដាញសង្គមកាលពីថ្ងៃទី15ខែមីនាឆ្នាំ2021ដែលរូបលោកបានប្រើប្រាស់ពាក្យសម្ដីបែបប្រមាថទៅលើព្រះមហាវិមលធម្មពិនសែនព្រះចៅអធិការវត្តរាជបូក្នុងខេត្តសៀមរាបដែលបានប្រើផ្ដៅវាយលើសិស្សគណៈចំនួន50ផ្ដៅដោយសារព្រះអង្គធ្វើខុសវិន័យសាសនានិងបទបញ្ជាផ្ទៃក្នុងរបស់វត្តកាលពីថ្ងៃម្សិលមិញព្រះមេគុណខេត្តសៀមរាបក៏បានថ្វាយលិខិតទៅសម្ដេចព្រះសង្ឃនាយកនុនង៉ែតឲ្យជួយស្នើសុំដល់រដ្ឋាភិបាលថ្កល់ទោនិងចាត់វិធានការលើលោកផៃវណ្ណៈដែលពាក់ព័ន្ធទៅនឹងរឿងបង្ហោះសារលើបណ្ដាញសង្គមជេរប្រមាថព្រះចៅអធិការវត្តរាជបូព្រះអង្គពិនសែមដែលប្រើផ្ដៅវាលើសិស្សគណៈធ្វើខុសវិន័យសាសនាក្នុងលិខិតរបស់សាលាគណៈខេត្តសៀមរាបបានឲ្យដឹងទៀតថាកាលពីថ្ងៃទី14ខែមីនានៅវត្តរាជបូមានករណីថតជាវីដេអូនៅសកម្មភាពព្រៀនប្រដៅសិស្សរបស់គណៈព្រះមហាវិមលធម៌ដោយប្រើនំប៉ាត់ប្រដៅដែលព័ត៌មាននេះបានធ្វើឲ្យដឹងដល់មហាជនហើយធ្វើឲ្យបញ្ហាត្រូវបានមន្ត្រីអាជ្ញាធរខេត្តនិងសាលាគណៈខេត្តសៀមរាបស្រាវជ្រាវនិងពិនិត្យទៅលើផ្លូវច្បាប់និងទៅតាមធម៌វិន័យរបស់ព្រះពុទ្ធជាម្ចាស់តែយ៉ាងណាអាជ្ញាធរខេត្តដែលបានធ្វើការស្រាវជ្រាវសាកសួរនៅហេតុការណ៍ផ្សេងៗបានធ្វើការកំណត់នៅទង្វើរបស់ព្រះមហាវិមលធម៌គឺមានបំណងសុចរិតធ្វើឡើងដោយក្រមតែជាការព្រៀនប្រដៅទៅតាមបទបញ្ញត្តិនៃបទបញ្ជាផ្ទៃក្នុងវត្តតែប៉ុណ្ណោះក្រោយមកសាលាគណៈខេត្តបាននិមន្តបើកកិច្ចប្រជុំថេរសភាសង្ឃខេត្តហើយសម្រេចលើកទោសតាមវិន័យត្រូវអាបត្តិបច្ចតយៈចំពោះព្រះមហាវិមលធម៌ព្រះគ្រូចៅអធិការវត្តរាជបូគឺព្រះអង្គពិនសែននិងបានសម្រេចឲ្យធ្វើកិច្ចសន្យាបញ្ចប់រឿងបន្ថែមពីនេះលិខិតដដែលបានបញ្ជាក់ថាលោកផៃវណ្ណៈបានប្រើពាក្យជេរប្រមាថនិងគំរាមសម្លាប់មន្ត្រីសង្ឃនិងមន្ត្រីរាជការដែលបានធ្វើឲ្យប៉ះពាល់ដល់តម្លៃសាសនាថែមទៀតផងសាលាគណៈខេត្តសៀមរាបបានបញ្ជាក់យ៉ាងដូចនេះថាអ្វីដែលគួរឲ្យសោកស្ដាយបំផុតនោះគឺបុគ្គលឈ្មោះផៃវណ្ណៈបានឡាយតាមភេទរបស់ខ្លួនបានលើកឡើងថាប្រសិនបើវាយកូនខ្ញុំបែបនេះខ្ញុំអត់ទៅប្តឹងទេខ្ញុំទៅបាញ់ចោលតែម្ដងប្រពន្ធដដែលបានបន្តទៀតថាមិនត្រឹមតែប៉ុណ្ណោះបុគ្គលរូបនេះមានការជេរប្រមាថមើលងាយដល់មន្ត្រីរាជការអាជ្ញាធរខេត្តសៀមរាបយ៉ាងធ្ងន់ធ្ងរថែមទៀតផងដោយពោលពាក្យថាចង់យកផ្ដៅវាយក្បាលម្នាក់៣ផ្ដៅទៀតផងនាយកប្រតិបត្តិនៃសម្ព័ន្ធអ្នកសារព័ត៌មានកម្ពុជាហៅកាតាកម្ពុជាលោកនវីចាត់ទុកការដកអាជ្ញាប័ណ្ណអាជីវកម្មគេហទំព័រ www.phaivannanews.com របស់លោកផៃវណ្ណៈជាការគំរាមកំហែងប្រព័ន្ធផ្សព្វផ្សាយលោកថាករណីនេះក្រសួងគួរតែធ្វើការស្រាវជ្រាវឲ្យបានគ្រប់ជ្រុងជ្រោយសិនលោកបន្តថាក្នុងករណីរកឃើញកំហុសធ្ងន់ធ្ងរគួរតែធ្វើការពិន័យផ្នែករដ្ឋបាលជាជាងការដកអាជ្ញាប័ណ្ណបែបនេះលោកបានមានប្រសាសន៍ថាការដកអាជ្ញាប័ណ្ណជាសារព្រមានមួយដ៏ធ្ងន់ធ្ងរណាស់ដល់ម្ចាស់អាជ្ញាប័ណ្ណដើម្បីកុំឲ្យគាត់ហ៊ានបញ្ចេញមតិផ្សេងៗនៅក្នុងស្ថាប័នរបស់គាត់អញ្ចឹងជាសារព្រមានមួយដ៏ធ្ងន់ធ្ងរណាស់ចំពោះអ្នកកាន់ការប្រព័ន្ធផ្សព្វផ្សាយទាំងអស់យើងតែងទៅទួយកុំឲ្យមានការដកអាជ្ញាប័ណ្ណដែលមានលក្ខណៈផុយស្រួយខ្លាំងពេក
ញ្ចឹងខ្ញុំគិតថាគួរតែហៅអ្នកដែលបានប្រព្រឹត្តខុសមកជួបសួរនាំហើយបើធ្ងន់ធ្ងរគួរតែមានការព្រមានបើមិនរៀងចាលទៀតចាំចាត់វិធានការរដ្ឋបាលផ្សេងផ្សេងទៀតជាបន្តផ្សព្វផ្សាយព័ត៌មាននិងរៀបរៀងអត្ថបទដោយ VOD